Borei, Angkor. សួស្តីលោកអ្នកនាងមែនស្ដាប់វិទ្យុសំឡេងសហគមន៍បរិញ្ញោជាទីគោរពរាប់អានចម្បាដោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃអង្គារ៤កើតខែស័កឆ្នាំរកានុប្បសៈពុទ្ធសករាជ2566តាមថ្ងៃទី21 ខែមិថុនាគ្រិស្តសករាជ2015កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិ សេចក្តីរាយការណ៍អំពីសកម្មភាពនានានៅសហគមន៍ប្រៃអង្គរសេចក្តីជូនដំណឹងផ្សេងៗនិងបទកម្មវិធីផ្សាយដោយនេតិសង្គមវិទ្យារបស់លោកខេងខេមរៈពីក្រុងកូឡំបាសរដ្ឋអូហាយ៉ូរួចហើយលំដាប់តទៅទៀតនេះក៏សូមជូនព័ត៌មានជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញសរុបគឺព័ត៌មានពីថ្ងៃច័ន្ទនិងថ្ងៃអង្គាររួមគ្នាតែមួយ សូមអញ្ជើញស្ដាប់ដោយតទៅចំណែកខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនលោកហ៊ុនសែនលើកឡើងថាបន្ទប់ស្ថានភាពបោះឆ្នោតលំអងបានហើយលោកហ៊ុនសែនរំលឹកអំពីការបរាជ័យរបស់សម្តេចក្រុមព្រះលើឆាកនយោបាយកម្ពុជាក៏កំពុងជំរុញរៀបរាប់ព្រះសង្ឃខ្មែរកម្ពុជាក្រោមត្រៀមរងអាញាធិរដ្ឋសភាពេលរឿងបាត់បង់ដីខ្មែរកម្ពុជាក្រោម ស្ថានទូតអាមេរិកថ្មីបញ្ជូនទៅចិនអភិភាពដល់ស្រ័យបញ្ហាកូរ៉េខាងជើងនាយករដ្ឋមន្ត្រីឥណ្ឌានៅបំពេញទស្សនកិច្ចអាមេរិកចុងសប្តាហ៍នេះនាយកជុំសូមជូនព័ត៌មានពិសានាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានប្រកាសទៅនឹងគណៈបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិល ដែលបង្កើតឲ្យមានបន្ទប់ស្ថានភាពខ្លមមើលការបោះឆ្នោតដោយថាតើតែសម្រាប់លោកទើបពួកគេទទួលស្គាល់ថាការបោះឆ្នោតសេរីនឹងយុត្តិធម៌ក្នុងវិធីជ័យសញ្ញាបត្រដល់និស្សិតនៅព្រឹកថ្ងៃនេះលោកហ៊ុនសែនបានទទួលយុត្តិធម៌បោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលត្រូវបានកើជួបបង្កើតផ្លូវការការវិនិច្ឆ័យមិនសមរម្យប៉ុន្តែលោកថាគណៈបញ្ញត្តិបែបខ្លះនឹងអង្គការសង្គមស៊ីវិលមើលការបោះឆ្នោតថាពួកគេមិនទទួលស្គាល់ការប
ដែលបានបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងសភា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 បោះឆ្នោតជ្រើសតាំងត
ដែលបានចូលរួមចំណែកក្នុងការលើកឡើងរបស់លោកហ៊ុនសែនដោយថាអ្វីៗដែលបន្ទប់ស្ថានភាពបានវាតម្លៃនិងចេញផ្សាយដោយមានវិជ្ជាជីវៈតាមការសិក្សាស្រាវជ្រាវពីអ្នកអង្គការ
ចំណែកឯមេបកប្រឆាំងលោកកឹមសុខាវិញបានប្រាប់អ្នកគ្រប់គ្រងនៅខេត្តស្វាយរៀងកាលពីថ្ងៃទី23ខែមិថុនាថាលទ្ធផលបោះឆ្នោតមិនបានទទួលយុត្តិធម៌ 100%ជាងណាក៏ដោយនៅក្នុងវិធីចែកសញ្ញាបានរំលឹកមិននេះលោកហ៊ុនសែនបានរំលឹកឲ្យមន្ត្រីរបស់ខ្លួនបង្រឹងអភិបាលកិច្ចល្អដោយថាត្រូវចាត់តុបមន្ត្រីទាំងអស់ជាខ្ញុំបំរើរបស់ពលរដ្ឋខណៈរដ្ឋផលផ្លូវការប្រកាសដោយកិច្ចជួបកាលពីថ្ងៃមិនសមិញក្រាប់បកកំណត់បាត់នៃខុមអស់ជាង លោកហ៊ុនសែនរំលឹកអំពីការបរាជ័យរបស់សម្ដេចក្រមព្រះលើឆាកនយោបាយកម្ពុជាលោកហ៊ុនសែនបានបញ្ជាក់ថាមិនទាន់តកាត់ទេថាគណៈបកកណ្ដាលបែកបាក់គ្នាតែនៅវិភាគនយោបាយអត្រីទេទើបអ្នកចាញ់រហូតពាក្យថាគណៈបកកណ្ដាលបែកបាក់គ្នាតាំងពីឆ្នាំ1983តែម្ដងពេលនេះអត់បែកគ្នាទេអ្នកដែលបាននិយាយថាគេបែកនោះឥឡូវនេះបែកខ្លួនឯងវិញម្ដង គឺសម្ដេចក្រមព្រះខ្លួនឯងទេដែលទទួលស្គាល់ថាខ្លួនឯងជាអ្នកបែកបាក់នោះសូមជម្រាបថាគណៈបកហ៊ុនស៊ិនពេជ្រលោកមានអាសនៈនៅសភា 88 ដោយសារតែអស់លោកវៃតម្លៃមិនដែលត្រូវនឹងហើយដែលអស់លោកចាញ់លោតខ្ញុំសុំនិយាយចេះយល់ល្អអស់លោកវិភាកតាមរបៀបនឹងទៅទៅទីក្នុងរដ្ឋបកជីវជនបែកបាក់គឺបែកបាក់លឺតាបែកបាក់តាំងពីមកខ្ញុំមិនច្រឡំទេតាំងពីឆ្នាំ 81 82 មកលឺសូតាបែកបាក់ឥឡូវយូរឆ្នាំហើយពីមុនបែកបាក់រវាងជាស៊ីម ជាមួយនឹងអេសបិនជាស៊ីមជាមួយសាយបុថក្រោយមកបែកបាក់ហ៊ុនសែនជាមួយជាស៊ីមលឺតបែកបាក់បែកបាក់បែកបាក់ប៉ុន្តែដល់អាអ្នកបែកបែកមែនតើយើអត់ច្បាស់ទៅសម្ដេចកងព្រះខ្លួនឯងព្រះអង្គទទួលសារភាពមកនៅពេលប្រកែវថាកាលហ្នឹងគេដល់ព័ត៌មានមកសម្ដេចថាគណៈបកជីវជនជិត 3 ហើយ 3 ជាលីបីតបបាទខ្ញុំថាមកពីព្រះអង្គចូលចិត្ត រងចាំអាគេបែកនឹងហើយបានព្រះអង្គអស់លីងនោះខ្ញុំរងចាំស៊ីអាគេបែកបាក់ស៊ីផលពីការបែកបាក់របស់គេអត់ត្រូវទេអ្នកខ្លះជាគ្រួសាររងចាំគ្រួសាររបស់បែកបាក់អញអាចទៅទិញដីពួកគេលក់ដីចែកគេបែកបាក់គ្នាខ្ញុំរងចាំអញ្ចឹងយកល្អទៅជួយកុំឲ្យគេលេងលះគ្នា កងកម្លាំងចម្រុះរៀបរៀងពលរដ្ឋព្រះសង្ឃផ្នែកកម្ពុជាក្រោមត្រៀមបង្ហាញយន្តរដ្ឋសភាពេលរឿងបាត់បង់ដីខ្មែរកម្ពុជាក្រោមសមត្ថកិច្ចក្រុងភ្នំពេញបានជាពីរឿងអ្នកបណ្ដាកម្លាំងរវល់ពោធិ៍អ៊ីយ៉ារ៉ាប់ហើយបច្ចៈរៀបរៀងមិនអោយពលរដ្ឋហើយញ៉ាត់ទៅដាក់នៅរដ្ឋសភារឿងបាត់បង់ដីខ្មែរក្រោមយ៉ាងណាក៏ដោយអាជ្ញាធរបានឲ្យយានយន្តបីគ្រឿងដឹកពលរដ្ឋធ្វើដំណើរទៅដាក់ន
ក្រុមទាំងមួយចំនួនទៀតមានអាវុធភ្នំដែកហាក់បីដូចជាត្រៀមទៅច្បាំងនឹងសត្រូវតែទោះបីជាយ៉ាងណាក៏ដោយមានការបង្ខំគ្នាទេរវាងកម្លាំងអាញាធននិងពលរដ្ឋជាបន្តសូមស្ដាប់ការនិយាយកូនតកថាភិបាលពីសំណាក់ពលរដ្ឋខ្មែរកម្ពុជាក្រោមដូចតទៅ បាញ់ហើយបាញ់ខ្ញុំប្រកាសទៅព្រឹកហើយប្រាប់ឲ្យប្រាប់ទៅអ្នកឯងទៅបាញ់ហើយបាញ់ចាប់ឲ្យដល់ចាប់ទេគាត់ទេខ្មែរបាត់បង់រួនចូលមហាមកបិដាមកឥឡូវនោះមកលុយដាក់អ្នកឯងអានោះមកយួនឃើញចឹងទៅមកខ្មែរឃើញចឹងអត់ត្រូវទេយើងត្រូវដឹងថាយើងបាត់បង់ទឹកដីគេមិនឲ្យយើងកូនចៅមិនហ៊ានទាំងទេគេទុកទាំងទេឲ្យយើង มันยืนนกคลาดเพลอเพลอตั้งเมตั้งโกนคลาดเจตั้งเมตั้งโกนอันนั้นมันเถอะตามมันเจยวนพวกเองอ้อยมาอันนั้นจังบ้านอ้อยบ้าน
ហើយបាទជួនសវណ្ណមកនែនកូនចៅខ្ញុំទេដឹងហើយហើយហ៊ុនសែនមកនែនកូនចៅខ្ញុំទេដឹងហើយហើយថខេងមកក៏ទួងមហាបតីមកនែនកូនចៅខ្ញុំទេដឹងហើយយកឡានមកវិជិញខ្ញុំយកទៅជប់លៀងបាយខ្ញុំនិយាយប្រាប់ บ่มันดึงอาวามึงให้ฆ่าแม่อัตเนียเองบ่ซึนจิตเกดอกเตยอ่อแท้เด้อพูดเองจ้ะนะแก่ดึงอานึ่งเรียนพบบ่บ้องบ่ได้เฒ่าโดยจ้ะชิมพาวรนุ่นใหญ่โดดบ่ได้จังอ้าโดดจ้ะเปลยจังอ้าชิมพาวรนั้นมากวนนมเรียนอ้าชิมพาวรนั้นน่ะญมโอ้ได้จังไปบัดนี้อ้าตลาเรือน มันอ้นใหญ่ละงงยังเด้อเอออดเยอะเด้อคั่นเราจังบังตกเอาบังอานาบังเอาบังบ่บ่บ่จ้าบ่จ้าไปตักกะเพิ่นเฮาคั่นให้ประมวลมาก่อนประมวลร้อยแท้กับประมวลน่ะบารังกัดตึกใดสมัยต่อมาโอ้เจ้าบ่าวดายอ่ะโหจิมิ่งพลันยอเตี้ยเด้อ บ่าวดายสิเพิ่นนโยบายเด้ถ้าตึกใดนั้นตึกใดขแม่เด้ตกไปเถอะก็ไหวแขวงกะแอกหมอดบ่าวดายอ้อยบ่าวดายยกปรักมาจำนวนรัฐโตกบารังเกเกเถอะบ้านนโยบายเกรวบรวมนโยบายรวบรวมตึกใดอ้อรวบรวมโยเทรวบรวมเศรษฐกิจรวบรวมเกียรติเกตมวย รวบรวมตึกใดกัมพูชาพร้อมยอดใดจะปายอดใดลาวจังมายอดใดกัมพูชากระดาษนี้อ้ายุนอ้ายุนอ้ายุนนานากำหนดความนั้นแต่อ้ายุนอ้อยมาบ้านใหญ่เจ้าเอาอยุนมาบ้านใหญ่เจ้าให้จำเมื่อไปพบลูกไอ้ตะกอลโทรลูกไอ้นั่นมาบ้านใหญ่เทมันตัวจับเมย์เองดิ น่ะอ้ายเป๋าจะปล่อยบัญญัติจังที่จะจับเองเป๋าถ้าฮักลังดีอ่ะบัญญัติจะจับให้ฮักลังดีอ่ะถ้าฮักลังดีต้องทำบัญญัติอันนั้นน่ะถ้าจะบาปกรรมเราบอกครูไหนให้ครูไหนเชิญจังอันบัญญัติบัญญูมาเองบอกครูอันโตอันใหญ่ตึ๊ดอันใหญ่ตึ๊ดเอาตัวหน้าลือเด้อถ้าหน้าเองจังจะได้บัญญัติ ได้จักกรรมเพียกรองกับแม่สดัชนาสเนยเด้กับแม่สดัชนาสเนยเด้หุ่นแฟนสเนยก็สร้อยให้ปมบุญนะแปดปมพลละให้ยาเลดักให้ยาอ่างเวียนก็ถ่ายจ้ะอันเคยใหญ่ก็ซาก้มสมานเพลอโกนเจ้าเองนั่นเพลอได้บ้านน้อยจะจีบจอนบ้านมาอันมันเพลอเด้เจ็ดสิบแปดสามไทยเซนเร็ก จับคุกมาไฟปรามชนำบาบอไว้ยวนบาบอไว้ยวนไงดับประมวยแค่ดับมวยเจ็ดสิบประมวยบาบอไว้ยวนยวนจับดักคุกปรามชนำมอตรกขมายเทียนยวนเป็นประเทศเทียดเธอเจ็ดกระจับเข้มปนหาเข้มปนนั่งกัมพูชากรองที่ยอมนั่งกัดทอกยอมมาไฟชนำหาว่าเข้มปนมาเหมือกัดทอกโนเจนลาจะบามเปล่า กัดต้นยมโนอาเชียนลาจะบางพวกคุณปนนะมาตุลาตาคุณปูอาคุณปนนั่งงบการเมืองเกี่ยวกับเรามาตัดต้นยมมาไพ่จางจำได้อ้อมมาไพ่จางจำได้ตาอ้อดับสนามเหนือเวียดนามนั่งกล้อมดับปรามสามมอยนะปรามสามน่าจำได้ตายอมมาเลยแรงน้ำมารุมอะไรจะวางอ่ะ แปดสิบปีนักแม่จะเตรียมปีนักแต่ทุกบรรดาเนี่ยเป็นยังตอนเด้อก็แต่บรรดาเนี่ยนั่นยมนุ่งเจดามยมทับทำได้จังไงมาดองงามน้องมาดองยมปราบทำได้ตาหากกัมพูชีกรองต่อสู้ดอมใบปุ๊บไปเฮ็ดเนี่ยตุ้มระบอกกัมพูชีระบอกพระองค์ได้พระองค์ทำพระองค์นึกโกนเจ้านะพกทัดใบโกนเจ้าวานตัวทั่วโกนเจ้าวานมาดองได้ จำนวนโง่ดุดีมันอย่าอ้อยทำไมตะโกนแต่ไม่แกปราณีให้เป็นเกียงเกินดังเจ้าจำนวนโง่โง่โง่ดุดีมองโง่ดุดีปราภา
Mẹ tôi thuốc bà ông đi. Phạm hả đi. Còn mẹ thầm ai cả ông đi. Thế chứ. Tăng à. Thằng lúc xa đấy. Dùn lúc xa đấy. Dùn cùng mà đi. Dùn đây mùi. Lâu có thơ ruộp ruộm đi vô bài cho nè vậy. Ruộp ruộm bàn đi vô bài. Ruộp ruộm bàn vô thê. Ruộp ruộm bàn thê tất cây. Ruộp ruộm bàn thiết kê. Anh thương thằng thôn. Ruộp ruộm bàn đấy tức. Thầm ai Campuchia cả ông có cái vô bàn. Lâu ai chăm pa nâng áo phạc đá là áo ai chám. Á láo. Á láo áo phạc đá là đặc thông phía nhóm chốt ở đó đi láo. Thầm ai anh đi hướng nâng bà khẩm em bà hút bác nhóm trạp bà mùi mùi anh. Quân lếp chọc cỏ đi. Chân quả vô mà thay buôn mòn. Đừng à lê đất ai chám mấy chứ. Bà chá bèm sâu anh à lê đất ai chám mấy chứ. À lê đất ái nhá, bà nhầm hào vô à lê đất ái chá. Vô thả con tóc vô nông. Bắp bầm phư, mơn. Nô cầm bụi chìa, sai chê. À vút tê. À lâu nâng, nô nâng mê bình chìa ca bởi lý. Nô nâng mê bình chìa ca vô tê. Còn mên tóc vô đây. Còn thơ mà nói xa thả nâng mình đây. Thấy anh ai vô trên lúc mà. Anh ôi mà tầm bóng. Ôi mà tầm bóng nữa. Dù nói mà, à tăng dân thông á, chút, dù nè, hẹn tha đây tất cả một chiếc rộng, chứ tất đây là bao quá dù lòng nằm rồi, chân mẹ à chân cuột, anh vô phèm gì vô mà bằng hành hào bộ rồi chó, mình hẹn chó, nhưng ta cho nhau bằng hành rồi mới, phèm gì anh mà phải mua khét, hốc sắp bầm bay, con bầm buôn, rồi cao sắp bầm buôn, km cả là, khét thầm ai mà phê muối khét Campuchia xong. Nhưng ngọt tớ bà nà bánh cái nhóm ngọt. Cho tớ cóp cái xe xa rạp là bằng cửa lọ. Tớ cóp nấu đây tức thầm ai. Cóp tớ đây tức thầm ai nấu Campuchia xong. Đắc người ra bờ ra hơi nhầm. Đắc nấu bờ nó rốt đám hơi nhầm. Đắc lần tớ 20 mét. Hay chừng ôl. Múc phúc à luôn. Nhưng quay tớ mà hạ ảnh. Quay tớ mà hạ ảnh. Ất dọc thọp ở lúc nóng tôi vậy thôi. Bà đừng ăn ca xa bà chia chiếc. Bà đừng chút. Cứ rút tôi xuống. Bà nà bà kết thọp với anh cháu. Mình cứ dọc làm thọp dọc bà nhà bà phút bà. Hay mơ mình chưa. Hay không tốt ai dù. Ôi tay nhầm dậy tới bọn cô chứ chắc. Mất tập phép ở lúc anh. Mất tập phép bà krak. Kì hai ca là gian à mất bà bà mất. Mất tập krak không thấy tốt. Mất dùn nâng á bà nhóm thơ. Mà nhóm thơ này dốc rộn trái nhá. Nhóm mình khá liên ổn trả thông mình khá liên. Ông ca lý cận đô lực lăng thác có mắt nâng nè. Tô phân thử nửa kia nghe rộng cổ đòi ẩm bơ dựa nửa cầm. Ông ca xâm bọn khám mai chủ đứng. Nâng ca phía sức mạng nụ hai cả tháng lý cận đô rộng khởi thàng. Nè đã nghe rộng cổ bị ẩm bơ dựa cầm. Khăn chiến kế cư cục mắt nâng nè tốt cho phân thử nửa kia. Nâng ọc ca khuôn lực đi xăm sắp đến việc ẩn tật ạ. Chiếc còn tiết chân rộng đuốt. Đại ông phô tình ngực cám lực hành nít. Lý cả đâu bà rộng lực nửa lưu Facebook mặc luyện hàng. Ông phô tình ngực cám cư trở bàn hàm khoa được đồ chụp bạc chiếc Campuchia đồ chụp bạc ẩn tật ạ chiếc. Văn tài ông phô tình ngực cám. Nơi tại các miền nơi Campuchia nơi khu nông phô được cầu bán phô tình ngực kia mà đồ không khen nền niệm sinh viên. Chân rộng cổ phía trai chú chân đại nghề rộng cổ chiếc kia nơi khu nông phẩm cống. Chia bị xét của má nâng nè tuôn phân thủ địa kỳ. Lý cả đầu bàn xuống đồng phô giang từ tui xong bàn chốt nơi cục tùm rốt nơi ẩm phơ từ nơi cắm nơi cực nông bởi địa cảm chìa. Xung nghiệp bà chạp bà rộng bò đời miên ổn thật ra chiếc bình. Sàn tuôn ẩm bởi thông mây bằng chuyên được chân ảnh thực hiệp đó sẽ rai bánh hạ cổ địa kháng trường. Nếu bà dùng tạo vịnh ổn đại ẩm bởi nhà đã ở chân ở ngày chán nì. Lúc thơ đi bền xếp. อภิบาลกรุงโลเวบ้านแข่งทางที่กรุงเปกาคือจุดมุ่งหมายระบบโลกโลกตระบานตรัมบัญชีต่างๆในที่มาเผยบุญข่าวสัมผัสฮะแต่งตั้งจีไอเกติตุทมิได้เตรียมจุดเด่นปัจจัยกรอนแต่บ้านจุดนมนั้นคือมันจะมันจุดเตือนหลายตีโลกบ้านแข่งทางจุดมุ่งหมายอภิเพียบได้ลงเตรียมเพื่อตลอดชั้นคือเป็นจุดกั้มมันสมาเพียบในจุดมุ่งหมายบัญชบการของเรื่องของไฮปีโฟเรคันจึง nâng cảnh cao tổng nhà tổng nhà đồ viên bệnh viện phí cư chỉ trọng mình ảnh thiệp hiệp.
ជាញឹកញាប់អាមេរិកតែងស្នើឲ្យចិនជួយអន្តរាគមន៍ដាក់សម្ពាធលើកូរ៉េខាងជើងដើម្បីបញ្ឈប់កម្មវិធីនុយក្លេអ៊ែរសូមជម្រាបថាចិនគឺជាសម្ព័ន្ធមិត្តជិតបំផុតរបស់កូរ៉េខាងជើង នាយករដ្ឋមន្ត្រីឥណ្ឌានៅបំពេញទស្សនកិច្ចនៅអាមេរិកចុងសប្តាហ៍នេះនាយករដ្ឋមន្ត្រីឥណ្ឌានៅបំពេញទស្សនកិច្ចនៅអាមេរិកចុងសប្តាហ៍នេះ ដើម្បីពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរទំនាក់ទំនងរវាងទីក្រុងញូដេលីនិងទីក្រុងវ៉ាស៊ីនតោនស្ថិតនៅក្នុងភាពល្អប្រសើរក្រុមតបារបស់លោកត្រាំដឹកនាំតាមទម្រង់របស់លោកអូបាម៉ាគណៈឥណ្ឌាទទួលបានការវិនិយោគច្រើនពីប្រទេសលោកខាងលិចលោកនាយករដ្ឋមន្ត្រីឥណ្ឌាបានធ្វើការប្តេជ្ញាចិត្តធ្វើការសិស្សជាមួយលោកត្រាំប៉ុន្តែថាអ្វីដែលជាឧបសគ្គបច្ចុប្បន្ននេះគឺការចង់បានដោះស្រាយបញ្ហាធ្វើពាណិជ្ជកម្ម ការដោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុនិងបញ្ហាអន្តរជាតិដែលបរិយាចំនឹងធ្វើការនៅអាមេរិកចាស់សម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនេះខ្ញុំសូមអរគុណសូមគោរពលាបាទអំឡែងមិញនេះជាព័ត៌មានសម្រាប់ថ្ងៃច័ន្ទដែលខ្ញុំបាទពំបានចាយដោយមានការធ្វើដំណើរពីរដ្ឋវីស៊ីញ៉ាមកកាន់រដ្ឋណតឡៃណាពេញមួយថ្ងៃហើយក៏ខកខានពំបានចាយសូមកាន់តែបន្តទៅថាថ្ងៃនេះសូមជូនព
ាំថ្ងៃជាមុនសិនគណៈបកប្រជាជនថ្កោលទោសចំពោះរបាយការណ៍របស់គណៈបកប្រឆាំងគណៈបកប្រឆាំងរិះគន់ចំពោះការរំលោភបំពានលើដំណើរការបោះឆ្នោតរបស់គណៈបកកណ្ដាលណៃសម្ដេចក្រមព្រះកំពុងសម្រាប់ជាបាលជំងឺធ្ងន់ធ្ងរបន្ទាប់ពីលោកហ៊ុនសែនបាននិយាយអំពីការបដិជ័យនៃការធ្វើនយោបាយរបស់ព្រះអង្គអ្នកវិភាគថាការបោះឆ្នោតសកលឆ្នាំ2018នឹងមានតែគណៈបកធំធំពីរប្រគល់បញ្ជាស្មារតីគ្នាសហរដ្ឋអាមេរិកទម្លាយរឿងសម្ងាត់យោធាសេរីកំពុងរៀបចំគម្រោងវាយប្រហារដោយប្រើអាវុធគីមីទៀតហើយប្រធានាធិបតីបារាំងជំរុញឲ្យមានការពិភាក្សាគ្នាដោយសន្និភាពបន្ថែមទៀតអំពីបញ្ហាអ៊ុយក្រែនអ្នកខ្ញុំសូមជូនព័ត៌មានពុស្តាគណៈបកប្រជាជនថ្កោលទោសចំពោះរបាយការណ៍របស់គណៈបកប្រឆាំងជាមួយគ្នានេះដែរសមាគមទទួលក៏បានការពីសកម្មភាពរបស់គណៈបកប្រជាជនគណៈបកកណ្ដាលអំណាចបានឆ្លើយតបចំពោះការរិះគន់របស់គណៈបកប្រឆាំងនាងខ្ញុំសូមអានប្រកាសព័ត៌មានពីគណៈបកប្រជាជនទាំងអស់នៅក្នុងសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិចុះកាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2017បាននិយាយមួយបង្កាច់ការពិតពាក់ព័ន្ធទៅនឹងការផ្សាយប្រព័ន្ធឃោសនានានាមានភាពលំអៀងមិនឯករាជ្យនិងមានការរើសអើងដោយថាថ្ងៃយុទ្ធនាការឃោសនាបោះឆ្នោតចុងក្រោយទទួលឯកជនទាំងអស់បានផ្សាយបន្តផ្ទាល់អំពីយុទ្ធនាការឃោសនាបោះឆ្នោតឲ្យគណៈបកកណ្ដាលអំណាចតាមមិនផ្សាយពីយុទ្ធនាការបោះឆ្នោតរបស់គណៈបកដូចទីអំពើល្មើសច្បាប់ក្រមសីលធម៌របស់ប្រព័ន្ធផ្សព្វផ្សាយក៏ជាបំមិនបានចាត់វិធានការភ្លាមភ្លាមផ្ទុយទៅវិញក៏ជាបំបានទៅឱកាសឲ្យប្រព័ន្ធផ្សព្វផ្សាយទាំងអស់តាមអំពើចិត្តរហូតដល់ថ្ងៃយុទ្ធនាការឃោសនាបោះឆ្នោតអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាសូមគូបញ្ជាក់ថាប្រព័ន្ធផ្សព្វផ្សាយឯកជនទាំងអស់បានអនុវត្តត្រឹមត្រូវតាមផ្លូវច្បាប់និងគោលការណ៍ក្រមសីលធម៌របស់កើជបងការដែលប្រព័ន្ធទូរទស្សន៍មិនបានផ្សាយឲ្យគណៈបកប្រឆាំងដោយសារគណៈបកប្រឆាំងមិនបានចុះតាក់ទងកិច្ចសន្យាជួការផ្សាយឡើយអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចសូមថ្កោលទោសយ៉ាងដាច់អហង្ការចំពោះការនិយាយមួយបង្កាច់ការពិតនិងគ្មានការទទួលខុសត្រូវរបស់គណៈបកប្រឆាំងដែលធ្វើឲ្យមានការភាន់ច្រឡំដល់សាធារណមតិជាតិនិងអន្តរជាតិយ៉ាងធ្ងន់ធ្ងរគណៈបកប្រឆាំងបានរិះគន់ចំពោះដំណើរការឃោសនាបោះឆ្នោតរបស់គណៈបកកណ្ដាលអំណាចយោងតាមរបាយការណ៍របស់គណៈបកប្រឆាំងបានឲ្យដឹងថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ណាទី4កន្លងមកនេះមិនទាន់បានបំពេញគ្រប់លក្ខខណ្ឌពេញលេញតាមគោលការណ៍នៃការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បើទោះបីជាបញ្ជីឈ្មោះបោះឆ្នោតការចុះបញ្ជីបេក្ខជនគណៈបកនយោបាយមានលក្ខណៈល្អប្រសើរនិងជាវិជ្ជមានជាងមុនតែហេតុផលសំខាន់មួយចំនួនទៀតនេះបានធ្វើឲ្យប៉ះពាល់ដល់ការបោះឆ្នោតមួយពាក់ព័ន្ធទៅនឹងបរិយាកាសនយោបាយមុនកាលបោះឆ្នោតដោយមានការគៀបសង្កត់គណៈបកប្រឆាំងនិងការរៀបរៀងអតីតប្រធានគណៈបកប្រឆាំងមិនឲ្យវិលមកកម្ពុជាវិញដើម្បីចូលរួមប្រគល់បញ្ជាក្នុងការបោះឆ្នោត
ដែលបានចូលរួមក្នុងការវាយដំដំណាងរាជគណៈបកប្រឆាំងការប្រាប្រាប់ប្រព័ន្ធតុលាការដើម្បីចោទប្រកាន់និងឃុំខ្លួនតំណាងរាជសមាជិកប្រសិទ្ធិមន្ត្រីកោជបោមន្ត្រីសិទ្ធិមនុស្សអ្នកវិភាគបញ្ហាសង្គមនិងនយោបាយសកម្មជនដីធ្លីនិងសកម្មជនគណៈបកប្រឆាំងហើយនឹងគិតកម្មនយោបាយលើអ្នកវិភាគសង្គមនិងនយោបាយ ការប្រើប្រាស់វោហារស័ព្ទបំផិតបំភ័យរបស់អ្នកនយោបាយមួយចំនួនចំណុចមួយទៀតតទៅនឹងបញ្ញាកាសឃោសនាបោះឆ្នោតមានការរើសអើងទីតាំងសម្រាប់ឃោសនាផ្លូវហាយក្បួនឃោសនាទីកន្លែងបិទស្លាកឃោសនាដែលកោជបោមិនបានដោះស្រាយឡើយបណ្ដាញផ្សព្វផ្សាយភាគច្រើនមានការជួលផ្សាយលំអៀងមិនឯករាជ្យនិងមានការរើសអើងដោយជាថ្ងៃយុទ្ធនាការឃោសនាបោះឆ្នោតចុងក្រោយទូរទស្សន៍ឯកជនទាំងអស់បានផ្សាយបន្តផ្ទាល់អំពីការឃោសនាបោះឆ្នោតឲ្យ
ដោយការដោះស្លាកលេខដើម្បីបំរើឃោសនាឲ្យគណៈបកកណ្ដាលអំណាច ការលួងលោមទិញទឹកចិត្តពលរដ្ឋតាមរយៈការចែកអំណោយស្ងាត់ស្ងាត់ការជប់លៀងផឹកស៊ីផ្សេងៗ ចំណុចមួយទៀតដែលគណៈបកប្រឆាំងលើកឡើងគឺថ្ងៃបោះឆ្នោតតែម្ដងប្រជាពលរដ្ឋជាមូលនិធិដែលធ្វើការក្រៅប្រទេសបាត់បង់សិទ្ធិបោះឆ្នោតដោយសារតែអាជ្ញាធរមានសមត្ថកិច្ចមិនបានរៀបចំយន្តការក្នុងការធានាសិទ្ធិបោះឆ្នោតជូនពលរដ្ឋពលរដ្ឋមួយចំនួនបាត់សិទ្ធិបោះឆ្នោតដោយសារមិនមានឯកសារសម្រាប់ប្រើប្រាស់ក្នុងការបោះឆ្នោតដោយជាអត្តសញ្ញាណសម្រាប់បម្រើឯកការបោះឆ្នោត ដែលបណ្ដាលមកពីការផ្ដោតព័ត៌មាននិងអំពីការផ្ដោតឯកសារដែលយកទៅបោះឆ្នោតចំនួនអត្តសញ្ញាណប័ណ្ណមិនបានទូលំទូលាយហើយចំពោះនីតិវិធីនៃការជិះលិខិតបញ្ជាអត្តសញ្ញាណសម្រាប់បម្រើឲ្យការបោះឆ្នោតមានភាពស្មុគស្មាញគឺជាបោះបានធ្វើការសម្រួលនីតិវិធីជិះលិខិតបញ្ជាអត្តសញ្ញាណសម្រាប់បម្រើឲ្យការបោះឆ្នោតមានភាពយឺតពេលគឺ 3 ថ្ងៃមុនការបោះឆ្នោតការមិនបានផ្ដល់ឱកាសឲ្យឈប់សម្រាកដល់បុគ្គលិកកម្មករនិយោជិតដើម្បីបានទៅបោះឆ្នោតជាហេតុធ្វើឲ្យបុគ្គលិកកម្មករ និយោជិតជាច្រើនមិនអាចទៅចូលរួមបោះឆ្នោតនៅទីតាំងដែលពួកគេបានចុះឈ្មោះបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតថ្មីតែកតទៅនឹងចំណុចមួយទៀតគឺការរបសិលឹកឆ្នោតគណៈបកប្រឆាំងបានលើកឡើងថាមុនចាប់ផ្ដើមរបសិលឹកឆ្នោតមានការបិទការិយាល័យជាច្រើនបានបិទទ្វារបង្អួចហើយនឹងមានគម្រាមកំហែងដាក់ភ្នាក់ងារសង្កេតការណ៍គណៈបកនៅរបសិលឹកឆ្នោតក្នុងខេត្តបាត់ដំបងរាជធានីភ្នំពេញនិងពោធិ៍សាត់ជាដើម ប្រជាពលរដ្ឋដែលចង់ឃ្លាំមើលដំណើរការរបសិលឹកឆ្នោតត្រូវបានហាមឃាត់មិនឲ្យចូលទៅជិតការិយាល័យរបសិលឹកឆ្នោតនិងមានទីតាំងជាច្រើនមិនត្រូវបានអនុញ្ញាតឲ្យភ្នាក់ងារអង្កេតការថតលទ្ធផលនៃការរបសិលឹកឆ្នោតប្រធានការិយាល័យរបសិលឹកឆ្នោតមួយចំនួនរបសិលឹកឆ្នោតលឿនហើយផ្ដល់សុពលភាពលើគំនូសគ្រប់គ្រងគណៈបញ្ញោបាយមានភាពលំអៀង សូមដឹកក្រុមព្រះក្នុងព្រះជិនជិតសិបបួនព្រះវស្សាប្រធានគណៈបដិជានិយមហ៊ុនស៊ីមពេជ្រនិងជាអតីតសហនាយករដ្ឋមន្ត្រីទី1មានជំងឺធ្ងន់ធ្ងរត្រូវបានបញ្ជូនទៅសម្រាប់ព្យាបាលជំងឺនៅអាមេរិកបេរូយ៉ាភ្នំពេញក្នុងរាជធានីភ្នំពេញតាមរបាយការណ៍បញ្ជាក់ថាជំងឺរបស់ព្រះអង្គគឺបានព្យាបាលអស់រយៈពេល 1 សប្តាហ៍មកហើយព្រះអង្គមានជំងឺលើសជាតិស្ករក្នុងឈាមនិងជំងឺទឹកនោមផ្អែម សូមជម្រាបថាព័ត៌មាននេះត្រូវបានបែកធ្លាយចេញបន្ទាប់ពីលោកហ៊ុនសែនបានលើកឡើងអំពីការធ្វើនយោបាយបរាជ័យរបស់ព្រះអង្គកាលពីថ្ងៃម្សិលមិញអ្នកវិភាគសង្គមលើកឡើងថាការបោះឆ្នោតសកល ឆ្នាំ2018នឹងមានតែគណៈបកធំៗពីរប្រកួតប្រជែងគ្នាស្មើភាពគ្នា ការទប់ស្កាត់មិនឲ្យគណៈបកប្រឆាំងចូលរួមបោះឆ្នោតនិងធ្វើលទ្ធផលគ្មានតម្លៃនេះគឺជាការវិភាគរបស់លោកបណ្ឌិតសូណារ៉ូគណៈកម្មការរៀបចំការបោះឆ្នោតបានចេញលទ្ធផលជាផ្លូវការនេះថ្ងៃ25នេះបាទ25នៅនេះ25នៅនោះយប់ហើយ25យប់ហើយប៉ុន្តែលទ្ធផលផ្លូវការហើយនៃការបោះឆ្នោតឃុំសង្កាត់ហើយបងប្អូនប្រិមិត្ត Facebook បានដឹងគ្រប់គ្នាហើយគឺគណៈបកមាន 2 ធំៗហ្នឹងគឺថាបានឈ្នះគឺគណៈបកប្រជាជនកម្ពុជាឈ្នះនាំមុខនិងគណៈបកសង្គមជាតិជាប់លំដាប់បន្តមកបាទគឺជាដៃគូប្រកួតនៅស្រុកខ្មែរឥឡូវនេះទទួលស្គាល់ហើយមានតែ 2 ទេគឺគណៈបកប្រជាជននិងគណៈបកសង្គមជាតិ
ហើយគណៈបកប្រជាជនក៏ដូចជាសង្គមជាតិខ្ញុំសូមអបអរសាទរបាទយើងក្នុងនាមជាអ្នកចិត្តកីឡាប្រកួតប្រជែងតាមរយៈសញ្ញាឆ្នោតឆន្ទៈរបស់ជីវរដ្ឋបាទចេញមកហើយអញ្ចឹងយើងសូមអបអរសាទរចំពោះគណៈបកទាំងពីរហើយបន្តយើងនាំគ្នាប្រកួតប្រជែងដោយសេរីត្រឹមត្រូវយុត្តិធម៌តទៅទៀតទោះបីមិនមានបញ្ហាខ្លះខ្ញុំនឹងនិយាយទៅក្រោយអញ្ចឹងលទ្ធផលយើងបានឃើញជាក់ស្ដែងហើយ គឺក្រុមប្រឹក្សាពួកលើកនេះជាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អញ្ចឹងហើយចំនួនក្រុមប្រឹក្សាឃុំសង្កាត់កើនឡើងសម្បើមណាស់សម្រាប់ជាពិសេសគឺគណៈបកសង្គ្រោះជាតិបានឡើងរហូតមួយចំនួនឡើងខ្លាំងមែនទែនណាបាទបានរហូតដល់5000សូនរយ7បាទបានសូនរយ7បានន័យថា5000ក្រុមប្រឹក្សាដែលមិនមានមនុស្ស5000អ្នកធ្វើការបានកិច្ចការរដ្ឋធ្វើបាទ ចំណែកគណៈបកប្រជាជនពីគ្រប់គ្រងទូតទាំងប្រទេសជិត10000ឃ្លាក់មកនៅសល់តែ656503យ៉ាងណាក៏នៅតែនាំមុខដែរគេថា6506បីអញ្ចឹងហើយក្នុងនោះដែលមេឃុំគឺគណៈបកប្រជាជននៅតែនាំមុខគឺបានមក1156មេឃុំចំណែកគណៈបកសង្គ្រោះជាតិបាន403 ហើយចំណុចដែលខ្ញុំគាត់សម្គាល់គឺមេឃុំចៅសង្កាត់របស់គណៈបកសង្គ្រោះជាតិភាគច្រើនគណៈបកសង្គ្រោះជាតិគ្រប់គ្រងសង្កាត់ហើយសង្កាត់យើងដឹងហើយគឺជាកន្លែងដែលមានប្រជាជនរស់នៅច្រើនជាងឃុំនៅឃុំខ្លះមានប្រជាជន 12,000 4,000ហើយបើសង្កាត់មានមនុស្សរាប់ម៉ឺនអ្នកបាទរស់នៅអញ្ចឹងហើយគណៈបកសង្គ្រោះជាតិទូបីជាបានមេឃុំតែជិត500ទេតែគ្រប់គ្រងសុទ្ធតែកន្លែងខ្លឹមខ្លឹមបាទខ្លឹមខ្លឹមខ្លាំងណាស់ចំណែកគណៈបក ប្រជាជនកម្ពុជាគ្រប់គ្រងនៅតំបន់ចុងកាត់មាត់ញោកនៅរតនគិរីមណ្ឌលគិរីខណ្ឌរតនគិរីអីមានព្រះអជាជាង50ឃុំទៅហើយបាទជាង50ឃុំសឹងស្មើនឹងក្រុងភ្នំពេញហើយរតនគិរីអីមណ្ឌលគិរីស្ទឹងត្រែងអីស្តាខេត្តដែលមានអាសនៈរដ្ឋសភាតែមួយក៏អីទេមួយក៏អីទេអញ្ចឹងហើយបើប្រៀបធៀបនឹងភ្នំពេញប្រៀបធៀបអត់បានទេបាទអញ្ចឹងគណៈបកសង្គ្រោះជាតិឈ្នះកន្លែងខ្លឹមខ្លឹម គណៈបកប្រជាជនឈ្នះទូទាំងប្រទេសកន្លែងដែរតំបន់ដាច់ស្រយាលបាទតំបន់ដែរនៅជនបទច្រើនជាងនៅទីក្រុងបាទហើយលើកនេះក៏យើងសម្គាល់ឃើញថាមានបេក្ខជនជាប់ជានារីច្រើននារីភេទច្រើនអញ្ចឹងជាការអបអរសាទរដែរពីព្រោះយើងក្នុងនាមជាប្រទេសប្រជាធិបតេយ្យត្រូវលើកតម្លៃស្ត្រីពលស្ត្រីគឺជាមិនត្រឹមតែជាមេដាពិភពលោកទេបើថាក្នុងការចូលរួម កិច្ចការនយោបាយបើបានស្ត្រីចូលរួមប្រទេសយើងក៏មានគេហៅថាលំនឹងមានសេចក្ដីសុខច្រើនជាងពីពលស្ត្រីនិយមគឺចូលចិត្តសន្តិភាពមនុស្សប្រុសចូលចិត្តប្រើពាក្យសង្គ្រាមជាពិសេសប្រមុខដឹកនាំយើងហ្នឹងគេថាបន្តិចសង្គ្រាមតិចសង្គ្រាមបណ្ដាលមនុស្សស្រីភាគច្រើននិយមដោះស្រាយដោយទន់ភ្លន់ជាងអញ្ចឹងហើយបានស្ត្រីចូលរួមក្នុងកិច្ចការរដ្ឋជាកាន់តែច្រើនធ្វើឲ្យ អំណាចបរិវត្តកាន់តែទន់ភ្លន់មកវិញបាទមិនហ៊ានដូចថាតឹងតែងឬក៏ការសហការពេកទេបាទអញ្ចឹងយើងឃើញលទ្ធផលនេះវាបានឆ្លុះបញ្ចាំងបានសំរុំនៃឆន្ទៈប្រជាពលរដ្ឋដូចស្ថានទូតសហរដ្ឋអាមេរិកក៏ទទួលស្គាល់ដែរអំពីលទ្ធផលនេះហើយទោះបីមានការខ្វះខាតច្រើនណាស់ចំណុចនេះខ្ញុំនឹងនិយាយបន្ថែមនៅពេលក្រោយគ្រាន់តែថា ឧទាហរណ៍ដូចជាចំនួនអ្នកបោះឆ្នោតបាទចំនួនអ្នកបោះឆ្នោតអញ្ចឹងយើងឃើញជាក់ស្ដែងហើយបងប្អូនប្រជាពលរដ្ឋយើងដឹងហើយតម្លៃសន្លឹកឆ្នោតមួយសន្លឹកមានតម្លៃណាស់ឧទាហរណ៍ដូចនៅស្រុកកំដួលឃុំដងបាទគណៈបកប្រជាជនកម្ពុជាឈ្នះគណៈបកសង្គ្រោះជាតិតែ2សំឡេងគាត់បាទ 2611អានឹង2សំឡេងហ្នឹងគឺថាដោយសារគណៈបកសង្គ្រោះជាតិ ត្រូវគេថាចាត់ទុកសិលឹកឆ្នោតអត់បានការមួយចំនួនតាមពិតបើសិនជាសិលឹកឆ្នោតទាំងអស់នឹងបានការអាចយកឈ្នះនៅគុំដងនឹងតែម្ដងអញ្ចឹងហើយយើងឃើញថាវាមានចំណុចពីរដែលត្រូវតែចាប់អារម្មណ៍ទី1រឿងបោះឆ្នោតសិលឹកឆ្នោតមិនបានការនេះត្រូវតែប្រុងប្រយ័ត្នហើយសូមឲ្យប្រជាពលរដ្ឋគូអោយបានច្បាស់នៅលើគណៈបកណាមួយឲ្យច្បាស់បើមិនចឹងទេគណៈកម្មការរៀបចំការបោះឆ្នោតងាយនឹង ចាត់ទុកថាសិលឹកឆ្នោតអត់បានការជាពិសេសសម្រាប់បកប្រឆាំងគឺថា
miền trào na để bắt bong sầm lên và sang chẳng pi pi tiết sầm lắc khóc tầm mà sầm lắc pi sầm lắc a thưa lắc tập hòn prai pru chẳng hái xôm trong cả bọt nào chiết trong pi bọt nào cũng bấy thở kiên cố cũng lăng cướp tập ót đầm bấy tập bọt nào đầm bấy của quân trên ở bàn đào thả chỉ ập tết parma để a thưa tập bàn bạn hãy mình rơi mơ nghĩ sầm lên nó tuốt bay mùi sầm lắc cái đau và có vi miên nằm lấy bao vi đài chẳng nghe rừng lần chẳng khi ông mà hãy đi xong mà mình chết tái pi bay chậm nói chuyện mà to pi lật tập hòn đi cả bọt nào đi nơi trong tá tá không xa đi viên nằm chết từ pol viên nằm chui từ đó cả bọt nó chăn còi từ pi bọt nằm bầm bay cả bọt nó sạc col vì có bọt nó nặng chết nằm bay chơi rơi các bạn xin được non rất thà bị ba thay bạn chậm nhất tim mũi cứ tam được dạng lật tập hòn đi nhiều khi chết sẽ đánh miên tay cả nạp bạc pi cốt đấy miên sầm lên cho nó khổ bọc cốt bọc trên từ đom từ song chỉ mỗi khi cái nạp bạc của chị chôn cam của chị á đấy tam lật tập hòn lại khiêm bàn mơ đấy chùa lễ cái cửa hà bàn là hồ đọc bay liên pram san chiêng bay liên pram san sầm lên rứ có ha sấp có biết chất sấp của môi phía rồi bạn hôm nay cái nạp bạc sầm cô chiết bán chương bay liên sầm lén này bạn chương bay liên sầm lén hay sai sắp chất sai sắp bốn phía rồi chẳng mình là phi bạc này tê để miền sầm lén nó kéo bên đằng bạc đọt tay tiết mình là môi phi phía rồi vì các bạc là ọt miền phía rồi nào đừng ọt hay cái nạp bạc ấy đề lục bòn lục bức sở ấy nóng cứ để bắt đăng cái nạp bạc sầm cô chiết ấy nóng môn nóng bắt đăng ọt chanh mơ khôn anh tu tên bà tết con miền tên mà quan tam rồi sầm lén nhưng mà ปอนปรำรอยเนี่ยบอกชาวไอ้กอดเลยให้ยังเมื่อจะแสดงฉบับกันหน้าปะนโยบายฉบับกันหน้าปะนโยบายดำใบกันหน้าปะนั้นสลบฉบับเคลย์การเติมเมียนไปชิปโปรวัตจอกฮัตทะเลท้าเอาไว้จำนวนปอนโตรจำนวนบุญปอนสำเร็จแบบบุญปอนสำเร็จช่วงไหนกันในตู้จำประเทศก็เมียนแต่มาปอนปรำรอยเนี่ยบอกชาวเอาไว้ ยังจังมันดึงบ้านบุญปวงว่าจังยังส้มเอาแต่ซูมหาเตยกับโอเจกันการเดินจำการบอกชนาทลบไม่ตาเป็นนัดเล่าเป็นปักหน้าเบามันบ้านบุญปวงสำเร็จดำใบจอกฮัตเลคาบอกเป็นแบบบอกเอาจิตพลอยกาเต้มันอาโจรวมการบอกชนาทบ้านเต้อัดอ่านหนังยาอัดโจบอกชนาทแต่ดอกโจบอกชนาทนอนรุมคานเก้นนุ่มคานเก้ว่ามันไม่ใช่เรื่องการเรื่องเอาเต้อันนี้ไม่เรื่องเอาอยู่บ้านที่จิตพลอยฉบับ เราจะปักอ่านหนังยาขณะปักนาขณะเอาเพลย์การ์ลูกตาแต่เมียนเนี่ยความโตรบุญปอนเนี่ยอย่างติดบัมพอดบ้างมีเนื้อมุมติดบัมพอดบรรทัดท่าเชียร์อัมปะบารมันบ้างจังบางขณะปักคลาดเจนสลัดพอลมอมเมียนสำเร็จเช้าแต่ปีปอนสำเร็จปักคลาดเมียนปักนุ่มเมียนอ่ะมาปอนเชียงสำเร็จปักคลาดเมียนมาปอนปีโรยสำเร็จจังวิ่งอัดซ้ำสลบจีเล็กขณะปักตามเพลย์ฉบับเต้ จังเบอร์ซันเชียร์มันอาจบ่มเป็นและคันในเว็บบนปอนสำเร็จเต้มันกูอ่านอย่างนี้เราโจบอชนาทีอันนั้นจำนวนติ้งมวยในขณะปั่นนโยบายสมโกโจบอขณะทำการจำกับบอชนาทเสริมกวนเลยเลยปัญหาในเทอร์กาจับบัตรนำใบสมรสสมรังกลุ่มอ้อยเมียนบัญชีโจรูปบอชนาทในขณะปั่นเช้าเกิดปัตย์ยุทธ์สลับจับบัตรจำกันลงเพลย์ในจับบัตรดูให้ดังใบบางแห่งในพบโลกท้า แต่ประเทศกัมพูชีมีขนาดปะเจ้าหน้าโจรมบัชนาแต่ขนาดปะคลาคือออกมีนำไล่ไล่ฉบับแต่ลองแบบจิบแซคือฉบับในขนาดปะนโยบายให้จิมนัดนัดตีมวยตีปีเดียดมีแต่ปีขนาดปะแต่มีสำเร็จจังเบอร์กาปนปองหน้าระบบขนาดปะกันนำนาดดำใบรุมเลี้ยหรือก็บุปผาเนี่ยกันนำนาด เปล่าประมูลให้ดิบมาให้นุ่งดอกมันซ้อมให้ซ้อมพอลด้วยก่อกําปิดกําปอกรูดให้ยกดับใบยนต์และรุมเลี้ยขณะปะสังกูชิดเพื่อเอากาบบอชนาทชิดชั่งเราคืออัดเมียนดับไหลตอแต่ซอกน้องกลายเป็นบอชอันตรายชิดดูอันตรายชิดเลยจะปักเลยก็ทงทงไปเกิดสมคมันเมียนดับปีปักนั่นไงดับขณะปะไปยืนจนทงจริงแก่สมออกอัสซาโต้ให้ขณะปะสังกูชิดมันโตมันซ้อมมา ใบกบายหนึ่งคนหาใบกูเป็นแต่ปีกดแต่ลางตะกูดแก่เป็นนั่งเนี่ยแบบไตเทียบก็ลางตะกูดได้เป็นไตโดยเชียร์มันกรบและขณะไตแบบ
ក្រុមមួយចំនួនមកប៉ាក់ខ្លះក៏គ្រប់លក្ខណៈមានប៉ាក់ខ្លះមានសម្លេងរហូតដល់ 1 ធ្វើបាបគេនាំមកគេស្អប់ទេ ធ្វើបាបគណៈបកសង្គមជាតិបង្អាក់បង្អោនគ្រប់យ៉ាងហើយប្រើប្រាស់ប្រព័ន្ធអយុត្តិធម៌ដោយការរឿងចាប់ប្រភ្លើងជន់គាត់ចាប់ប្រភ្លើងជន់នោះវាមិនអស់សម្លេងឆ្នោតប្រមាណទេណាខ្ញុំមានអញ្ញែងអញ្ចឹងបាទហើយចោលណាគាត់ចាប់មន្ត្រីអង្គការសិទ្ធិមនុស្សចាប់អ្នកនយោបាយដល់ខុសនីតិវិធីឧទាហរណ៍ដូចលោកអ៊ុំសំអាតអញ្ចឹងមិនមែនគាត់ថាបាត់សម្លេងអញ្ចឹងអង្គលោកក្នុងមួយឆ្នាំហ្នឹងគាត់ ដំណាងនេះរបៀបអញ្ចឹងអញ្ចឹងមិនធ្វើឲ្យបាត់សម្លេងអញ្ចឹងអង្គលោកក្នុងមួយឆ្នាំហ្នឹងអង្គលោកខិតខំគោរពច្បាប់មើលខិតខំពំធ្វើអំពើដែលវាមិនគប់បីមើលកុំឲ្យអាដួលសន្លប់មុខឡានគេដោយលោកទឹមសកាគាត់លើកឡើងអញ្ចឹងមកប្រជាជននៅប៉ោយប៉ែតទាំងអស់គេនាំគ្នាបោះឆ្នោតដោយសារអញ្ចឹងបាទគឺចិត្តតែការរឿងដែលអយុត្តិធម៌ស្ដែងស្ដែងហើយរឿងខ្លះវាអត់មានចែងនៅក្នុងច្បាប់ផងចិត្តតែយកមកធ្វើបាបគេអញ្
ខ្ញុំអត់បកប្រឆាំងអីគ្រាន់បើគឺអស់លោកខំប្រឹងបន្ថែមទៀតដល់ខ្លួនឯងដើម្បីកែលម្អខ្លួនឯងដើម្បីដណ្ដើមសម្មានចិត្តក៏ឧទាហរណ៍ឆ្នោតវាល្អជាងបាទវាល្អជាងអញ្ចឹងខ្ញុំសង្ឃឹមថាមានការប្រកួតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយដើម្បីប្រកួតសេរីនិងត្រឹមត្រូវយុត្តិធម៌សូមឲ្យគណៈកម្មការរៀបចំការបោះឆ្នោតគឺចំណុចមួយទៀតសំខាន់ណាស់គិតកម្មការលម្អប្រព័ន្ធចុះឈ្មោះបោះឆ្នោតកោចុះបោ
ឲ្យកម្មកអឲ្យពលករទៅចុកឈ្មោះនៅជិតកន្លែងធ្វើការរបស់ខ្លួនអញ្ចឹងមិនចាំបាច់ត្រឡប់ទៅមូលដ្ឋានដើម្បីទៅចុកឈ្មោះនៅភ្នំពេញចុកទៅដល់ស្វាយរៀងទៅចុកឈ្មោះនេះអត់ទេគេអាចចុកឈ្មោះនៅភ្នំពេញអញ្ចឹងនៅតាមតំបន់ព្រំដែននឹងគឺពលករខ្មែរនឹងធ្វើការនៅថៃនឹងនៅខេត្តមួយចំនួននៅថៃនឹងអាចងាយស្រួលចុកទៅ ចុកឈ្មោះជាជាងគាត់ធ្វើដំណើររហូតដល់បងភ្នំពេញឬក៏ទៅដល់ខេត្តព្រៃវែងទៅព្រំដែនមួយជាមួយប្រទេសវៀតណាមនៅព្រំដែនថៃនោះជាមួយចំណាយពេលយូរណាស់អញ្ចឹងត្រូវបង្កគ្រប់លក្ខណៈឲ្យគេចុកឈ្មោះចោះគោចុបបន្ត្រូវរកវិធីទប់ស្កាត់ការចុកឈ្មោះទេត្រូវតែបើកទូលាយជាអតិបរមាខ្ញុំសូមគ្រប់គ្រងចំពោះវិធីនៃការរបស់គោចុបក្នុងការប្រើប្រាស់ថាថាឯកសារបញ្ជាក់អត្តសញ្ញាណ ដើម្បីឲ្យលើកទឹកចិត្តឲ្យអ្នកចុកឈ្មោះបោះឆ្នោតហ្នឹងអាចទៅបោះឆ្នោតបានប៉ុន្តែគាត់ធ្វើហ្នឹងនឹងម៉ោងចុងក្រោយនេះថ្ងៃចុងក្រោយបានគាត់ជួលដំណឹងអញ្ចឹងមួយថ្ងៃអញ្ចឹងមិនអាចធ្វើអីបានអញ្ចឹងឥឡូវនេះមានពេលគ្រប់គ្រាន់មួយឆ្នាំគាត់ត្រូវជួលដំណឹងប្រភេទឯកសារណាខ្លះបើសិនជាក្រៅពីអត្តសញ្ញាណប័ណ្ណឬក៏លិខិតសម្គាល់ខ្លួនមួយចំនួនហ្នឹងអាចប្រើប្រាស់លិខិតណាដើម្បីបញ
tầm mà chọc mua nơi mình tìm mình chơi nơi khai ở đó mình chơi làm gì hia khai nó chọc rồng đai chỉ muốn nó khai nó cọc cong bay lên bạt nơi cả ngon nó bạt vào ngay nó ngã chân đầm bay ói
ហើយការចុះឈ្មោះនឹងវាបានច្រើនពីព្រោះថាចំនួនអ្នកចុះឈ្មោះនឹងបានតែតាមតួលេខតែ7លានបំបីសែនក្នុងចំណោមប្រជាពលរដ្ឋជាង9លានអ្នកដែលត្រូវចុះឈ្មោះឆ្នាំចឹងខាត់បាត់ជាង1លានរួចហើយអ្នកទៅបោះឆ្នោតហ្នឹងក៏បាត់70ម៉ឺនអ្នកទៀត70ម៉ឺនអ្នកដោយសារអាជ្ញាធរមិន អន្តរាគមជាមួយនឹងដារំចាក់ចឹងជាច្បាប់ហ្មងអនុញ្ញាតឲ្យឈប់សម្រាកដើម្បីទៅបោះឆ្នោតបាទមនុស្សសហរដ្ឋអាមេរិកថ្ងៃហ្នឹងគេមិនឲ្យសម្រាកពេញមួយថ្ងៃទេតែគេអនុញ្ញាតឲ្យចាក់ចឹងពីកន្លែងធ្វើការ2-3ម៉ោងទៅបោះឆ្នោតដោយអត់មានផាកពិន័យអត់មានអីទាំងអស់ហើយគេលើកទឹកចិត្តឲ្យទៅទៀតបាទគេលើកទឹកចិត្តឲ្យទៅទៀតចឹងបើបោះឆ្នោតជាតិវាត្រូវធ្វើតាមលំនាំទៅរាល់ឆ្នាំគឺអនុញ្ញាតឲ្
chăng đầm bay bát lắc tập hiệp ơi chỉ có rót bát tập bát chăn cục nia bờ bát tập bát chăn cục nia bán chọc chmu cục nia hay cái nắp bát của chi chun cam của chi nơi tại nhà thiết ăn nắng hay để nó không cái này ăn rạch chiết cứ chỉ chơi chừng nào bất một con hay nhung tha sông bay tập quốc chiết cổ về nó thở tại opa sa tô tại bờ sân chỉ nơi tại rốt vị thi nồng cá túc cắt bánh hà tạ sinh nhiên bánh hà chọc chmu bánh hà ấy hay cô chúc bao thời chứ bát lọ rướng chọc chmu nó tam phòng đài mình mới thử lẹ liêm chẳng thể bạn hà cô chúc bó túc bay chỉ miên ca rất chậm rãn rất cổ miên ca lầm o cay lầm o tràn chim cô chúc bó chắc chỉ bị sát khiêm pinh chắc chim kê cứ bệnh chi chmu đại miên rụt thọt và miên rụt thọt miên ấy nắng anh nắng mình nghe mình lắm mày anh nắng lo sân sông lớp tập chất ở cô chú bó căn tại là o là căn tại sốc rất căn tại ập sức rất đầm bấy ở cả bọc nát muối đòi dưới đây tầm trời đầm bấy ở cả bọc nát muối để phục vụ trên ở tầm trời hơi chỉ bốn là thông bằng phát nên là thiết của chia bất thông phát tay xâm rạp và tên cầm bởi chia hơi bạc nát chứ nè cứ chia tốc rùng quán xâm rạp và chia riêng mai chỉ nát chứ nè nát chẳng cơ bạc sông nghĩa mà chạm ở rộng bó đường miền ảnh ra chết vinh. Phụ thiên này thật vào đây bà răng lộng Emmanuel Macron bà lường làng thá cần được phía xa xuất được phía bản thám thiết để bọn thần năng việc bắt ở Ukraine nâng thuộc làng rời dạng bên bà mạng thằng ngày khám mộng ní. Đại ca lực làng rộng bọn lộng bàn thuộc làng bần tòa bì chùm nộp bước nơi tì khổng Paris chiếm một phụ thiên này thật vào đây ở Ukraine. Lộng Macron bà lực làng khổng xuất được sân xa bò đường miền ruộng khả nhiệt thà. Cả bởi phía xa khả nha tạm khả xa tụi xa chi mùi mẹ đặc nộm bà răng à lầm mong ở Kran nâng rù xí có nâng thua lãng nâng sạp đàn ní đại viên cư chỉ ca khom prang prai mùi đâm bây thua mẹ đầm nai ca chết đành. Sau đó ảm rết tùm lê rương sống ngăn dù thiên sử dị công bộ niệm châm cùng rông viên bảo hát đào ở pra vật kì mì lãng vinh bà lòng tiệt. Khi nào bài cao rộng bò xe vì miền bà lựa làng thai cao điệp trong điều bệ thông mây rộng bò xe rí của đời tới nâng xa cầm hiệp đang bằng mắn đại thờ bàn phùa lãng nơi môn cao viên bảo hạ vật kì mì cao bị khai tí buôn khai mê sang còn lòng tiền ní đại bàn xâm lạp bò xì vớt ở bộ mạng chiên trên xâm nẹ khi nào nụ phía chán cư chìa cộng mạp hồng đài. Chắc xâm rạp bò đồ miền chết, bò đồ miền ảnh thả chết về nít bàn chiên cho một đoàn tì bánh chọc hãy nhìn cho miền xâm bắt xâm ổ côn xâm cổ rộp lì. Bà lưu nền niên bên nền sát vị trụ xâm đầy dạ khôn bà rình khô chết thì cổ rộp rạp án, lưu nền chế xâm hà chí ca nây dạ khôn bà rình khô chết thì mới thấy. Tào thả nít hiểm bát, mình thuê bà rình chà nạc thả tí, thuê cho thuê lớn và nấu tay gần áp bạc. Bị đá đá, chlô khá nia, mây dầm đáy, chlô khá nia, chào lăng, tại bản năng tế bát, mình khởi miền tàu đánh dôn, đánh chạm, đánh chân, đánh ấy ná tế bát, xong hàn tế bài tố. Tỏ tại ní cư dầm bát, mình tốt bị bàn chốc xâm rạc nơi thay sao, thay tiết tạ lập tàu rạc vị trí nhà bởi làn vị thay, đầm bài chô ruông, bí thị bọn khúc, cầm nọ tì muối nì chào sợi tì đọc. Mà chào sợi tì đọc, đại miền miệt đá kì chết bộ lôi, cô được bỏ nhầm bát bọc, cứ xe ní áo, kì thư kháng con ca bia chân nê xa mất, nây giả rõ đàm rích mô chiêng mà bay chân nằm hơi bát, chô mà bay pram bay mà mùi chân nằm hơi, mà kì nên chết chô nè bọt tiệt hơi bát, cứ người ta tự tưởng bán cháo, chào sợi một khuôn. Có ọt một bàn trâu tới tàu xa lãnh côn mà tàu xa lãnh chào một thằng. Đôi khi đại đá khuyên
ສັບថ្ងៃນີ້គេກໍປົ່ງແຕ່ນ້ອງພະເນຮູດຈາວຂ້ອຍບາດກໍມີຈາວທີ່ 10 ពលមកគេក៏ថ្លឹងបន្លំដោះកង់ដូរលេខកើតគេថាបានហើយគេយកលុយមិនតែបន្ទួចខ្ញុំបាទក៏ប៉ះប៉ុនដើម្បីកាហ្វេជូនគេចែកគ្នាចាយចែកគ្នារស់ចឹងទៅបាទទិញទួចសំក្រុមគ្នាសូមអរគុណក្មួយសកុំនិងក្មួយម៉ៅបាទហើយបានជួយយកចិត្តទុកដាក់មើលសុខភាពសុវត្ថិភាពរបស់ពូរបស់អ៊ំបាទសូមអរគុណទាំងពេលយារបស់លោកផង នៅព្រះរាជមន្ទីរវិញខ្ញុំបាទក៏បានធ្វើដំណើរយ៉ាងរំភើយទៅរកមកដល់បរិយាកោនៅម៉ោង 4 កណ្ដាលល្ងាចបាទលឿនគួរសមដែរបាទជប់ម្ដងពីរដងជប់ផ្លូវគេធ្វើផ្លូវនឹងក៏ជាប់មកក្ដៅឡានអត់ម៉ាស៊ីនតិចផងបាទមានធ្វើរួចហើយតែវាមិនតិចមិននឹងវាលេចអីទៅណាបាទ ក៏ឲ្យទៅចោះមកហើយក៏បានមកដល់ក៏ឃើញទេម៉ោង 6 ដែរឃើញជីម៉ៅគេកំពុងតែជួការពីថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងគេជាថ្ងៃសម្រាកខ្ញុំបាននឹកតែគេជួចប់សពគ្រប់ហើយក៏ប៉ុន្តែគេជួបានតិចតួចប្រហែលជាគេឡើងទទួលភ្ញៀវហើយនាំមិត្តភក្តិឯណាគេក៏មិនដឹងដែរបាទឃើញថាមិនបានជួទើបតែជួលល្ងាចថ្ងៃច័ន្ទនេះហើយមិនទាន់បាន បានមួយភាគ3បានដីនៅចាស់ណាស់នៅត្រកជួរថ្ងៃនេះតែឆែកការសាយទាទើបចាប់បានចាប់ដាំបាននេះជាការងារនៅបរិយាកោខ្ញុំបាទសូមជម្រាបលាខ្ញុំបាទរកស៊ឹមរីកាជួនស្ដាប់ពីទីក្រុងបរិយាកោរ៉ូឡែនរដ្ឋណតខ្លៃណាសហរដ្ឋអាមេរិក